រួចមិនព្រមសំដីខាំងប្រុសទាបੰដាការវិញបែរជាជាប់ចោតបងខាំងមនុស្សពីខេត្តកណ្ដាលមនុស្សចំណាស់ពីការជើងឆ្វេងម្នាក់ត្រូវបានសមាគតិកិច្ចនគរបាលប្រមត្តនស្រុកគៀនស្វាយក៏ហៅទៅសាក់សួរនៅអធិការដ្ឋានស្រុកកាពីវេលព្រឹកថ្ងៃទី16ធ្នូឆ្នាំ2014ដោយយោងតាមពាក្យបណ្ដឹងរបស់ស្រ្តីម្នាក់បានចោតប្រកាសថាបងខាំងមនុស្សនឹងចម្រិតទារប្រាក់ចំនួន2500ដុល្លារយោងតាមបណ្ដឹងរបស់ដើមចោតឈ្មោះ ញ៉ែស້ອຍភេទស្រីអាយុ73ឆ្នាំជាជីដូនកូនក្រមុំមានទីលំនៅនៅក្នុងភូមិត្រពាំងកកោះឃុំដូនយ៉ោស្រុកឈូកខេត្តកំពតបានឥឡូវថាកាលពីថ្ងៃទី19វិច្ឆិកាឆ្នាំ2014កន្លងមកជនត្រូវចោទឈ្មោះសុកធាងអាយុ48ឆ្នាំមានទីលំនៅនៅក្នុងភូមិអង្គជ័យឃុំបន្ទីដែកស្រុកកៀនស្វាយបានទៅចោលស្ដីដណ្ដឹងចៅស្រីរបស់គាត់មានឈ្មោះផានស្រីអួយអាយុ19ឆ្នាំជាកម្មកររោងចក្រកាត់ដេរនៅភ្នំពេញបានប្រុងប្រៀបរៀបការនៅថ្ងៃទី30វិច្ឆិកា លោកព្រឹកឡើងថ្ងៃទី1ធ្នូឆ្នាំ2014រូបគាត់នឹងចៅស្រីឈ្មោះស្រីអួយបាននាំគ្នាមកលេងផ្ទះខាងប្តីឈ្មោះសុកធៀងនៅភូមិអង្គរជ័យទៅដឹកថាមានប្រពន្ធនិងកូន4នាក់ទៅហើយប្រភពបន្តថាលុះនៅវេលាយប់ថ្ងៃដល់ដែរឈ្មោះសុកធៀងកូនកំឡោះបានមកបបួលឈ្មោះផានស្រីអួយកូនក្រមុំទៅដឹកតែនាងឈ្មោះស្រីអួយមិនព្រមទៅឈ្មោះសុកធៀងក៏គម្រាមកំហែងឲ្យសងថ្លៃបណ្ដាការវិញចំនួន2500ដុល្លារទៅឲ្យទទួលទៅផ្ទះវិញហើយនៅព្រឹកថ្ងៃទី ទីធ្នូមដាយស្រីអួយឈ្មោះខេងសឿមកដោះស្រ ாய் គ្នាក៏ត្រូវឈ្មោះសុកធៀងកម្រាមកំហែងថាបើគ្មានលុយ2500ដុល្លារទេមិនអោយទៅវិញជាដាច់ខាតរហូតដល់ថ្ងៃទី16ធ្នូក៏ត្រូវបានសមាជិកប្រ მო ទានស្រុកគៀនស្វាយចោះមកនាំខ្លួនឈ្មោះសុកធៀងយកទៅសួរនាំនៅអធិការដ្ឋានស្រុកតែម្ដងព័ត៌មានសេដ្ឋកិច្ចសំខាន់សំខាន់សម្រាប់ប្រជាពលរដ្ឋមានចំណ័យរៀងរាល់ថ្ងៃសៅរ៍នៅលើទំព័រកាសែតកោះសន្តិភាព